Bà số đây là ngày này thưa ca thọt video tiện tôi nó cầm thì xịn mét đài dương biển ở vire triplanet thatcher chứng nó bị đại bẹp bọn tôi nó cho nó trường đấy dương mà mơ từ lờ material đà dương vô material library tranh bí cho cosmo chứng nó bị đại materialត្រូវបានយកអាសាទៅលើ object យើងសង្កេតឃើញថាណាវាឲ្យយើងរើសនៅជំរើសជាច្រើនជាពិសេសយើងនៅពេលដែលយើងคลิกទៅលើ object នៅក្នុង option នេះ import option វាឲ្យយើងរើសយក use three planar mapping ឬក៏យ៉ាងម៉េចណាបើយើងចុចសញ្ញាកន្លែងនេះបញ្ជាក់ថាយើងរើសយកបើចុចសញ្ញាកន្លែងនេះគឺយើងអត់បានរើសយកទេអញ្ចឹងចំពោះអ្នកដែលចាប់ផ្ដើមរៀនដំបូងគឺមិនបានចាប់អារម្មណ៍ទៅលើ three planar ទេអញ្ចឹងលោកគ្រូធ្វើការមកបញ្យល់អំពីការប្រើប្រាស់នៅ three planar mapping ថាតើមានអត្ថន័យយ៉ាងម៉េចដែរបាទយើងចាប់ផ្ដើមនៅវគ្គដំបូងដោយយើងមើលទៅលើ grid នៃកម្មវិធី Cinemax គឺយើងបានឃើញថា100 mm អញ្ចឹងយើងកំណត់ unit setup វាជាដំបូងតមកយើងចុចទៅលើកន្លែង matrix នេះយើងរើសយកជា mm ដើម្បីយក display ប៉ុន្តែ system unit setup នេះគឺយើងយកជា cm ដើម្បីឲ្យ machine យើងធ្វើការរត់ស្រួលអញ្ចឹងຂະຫນາດដែលយើងប្រើនេះគឺជា cm គាត់នឹងបង្ហាញជា mm អូខេហើយបើសិនបើអ្នកមិនបានឃើញ grade ស្មើនឹង100 mm ទេអ្នកធ្វើការផ្លាស់ប្ដូរហើយកុំភ្លេចចុចfile reset វាមួយដើម្បីឲ្យវាចូលចំពោះកម្មវិធី Cinemax វាខុសពីកម្មវិធីផ្សេងៗតម្រូវឲ្យយើងធ្វើការកំណត់នៅបញ្ហានេះជាមុនអូខេចឹងសាកល្បងដល់យើងគូនៅ plan មួយធ្វើជាដីយើងគូនៅ plan មួយធ្វើជាដីហើយយើងគូបล็อกមួយតបមកយើងធ្វើការកំណត់ទៅលើទំហំរបស់បล็อกហ្នឹងដល់យើងយក500គុណឲ្យ500ហើយកម្ពស់វា500ផងដែរណាយើងកំណត់ប្រមាណក៏បានដែរអញ្ចឹងនៅក្នុងទំហំនេះទៀតដាក់ឲ្យធំតិចមកដូចថាកំណត់3000គុណនឹង3000ម៉ែត្រណាយើងអាចវែងចេះផងដែរហើយបាញ់ material វាចុច km បើសិនបើ material editor យើងមិនបង្ហាញលក្ខណៈនេះទេយើងអាចរើសយកសម្រាប់ compact នេះគឺយើងអាសាញជាធម្មតាទេឥឡូវយើងធ្វើការប្រើប្រាស់នៅ texture 3 planar ដែលយើងប្រើនៅ select material editor ជំនួសវិញហើយយើងធ្វើការប្រើប្រាស់នៅ material វាទីmaterial វាចូលចំពោះ material នេះផងដែរយើងមកមើលទី1ប្រយោជន៍នៃការប្រើនៅ 3 planar texture ទី1ផលប្រយោជន៍នៃការប្រើហ្នឹងគឺយើងត្រូវបង្ហាញវានៅក្នុង render គឺមិនបានបង្ហាញ material ទាំងអស់ហ្នឹងនៅក្នុង viewport ទេអញ្ចឹងមិនចាំបាច់ដល់យើង generate map coordinate ទៅលើ object Cinemax ទេហើយក៏មិនចាំបាច់ប្រើនៅ UVW map នៅក្នុងទៅលើ object របស់ Cinemax ផងដែរអញ្ចឹងយើងធ្វើការប្រៀបធៀបរវាងការប្រើប្រាស់នៅ V-Ray 3 planar ហើយនិងការមិនប្រើប្រាស់នៅ V-Ray 3 planar ដែលយើងប្រើប្រាស់នៅ UVW map modifier ជំនួសវិញតើទាំងពីរហ្នឹងគឺមានលក្ខណៈខុសគ្នាយ៉ាងម៉េចបាទអូខេអញ្ចឹងយើងចាក់ texture សិនអញ្ចឹងយើងយក texture ដែលយើងមានសពនៅក្នុងកម្មវិធី Cinemax ងាយស្រួលក្នុងការរកវាអញ្ចឹងនៅក្នុងនេះ map រឿងរើសយក V-Ray bitmap មកដែលវាជា standard មួយហើយទៅរើសយក map ដែលមានស្រាប់នៅក្នុងកម្មវិធី Cinemax ដែលយើង set up install អញ្ចឹង Cinemax យើងមិនសិនបានក៏បានដែរណាយើងអត់ប្រកាន់ទេអាស្រ័យទៅលើយើងមានបន្ទាប់មកនេះជាទីតាំងវាហើយយើងបដូរវាទៅរកទីតាំងដែលយើងត្រូវរកអញ្ចឹងចុះមកកាន់ map វាជា texture មួយដែលមានស្រាប់អញ្ចឹងយក Masonry unit នឹងជា texture មួយដែលសម្រាប់ចាក់ឥដ្ឋអូខេយើង copy link វាមកយើងផាស link វាក្នុងនេះបាទអញ្ចឹងយើងចូលមកទៀតអូខេតោះមកយើងអស់វាមករើសចូលមកក្នុង slot នេះព្យួរតោះមកយើងបន្តមកទៀតអស់ពីកន្លែងនេះបាញ់មកលើ object យើងវិញណាជាការស្រេចអញ្ចឹងនេះយើងត្រូវខ្ចប់ material វានេះជាការចាក់ material ដែលបង្ហាញនៅក្នុង viewport អញ្ចឹងយើងអាចខ្ចប់ material វាដល់យើងចុចរើសយក UV ដែល UV map ជាការខ្ចប់វាអញ្ចឹងការខ្ចប់វាជាលក្ខណៈplanar ដែល
chấm môi không V-ray dương khơi nhà tri planet chẳng tri đi cứ sinh ra từ bảy bảy đến bảy cái bảy đến bảy ạ nhé x y z anh chụp buộc nó không viewport chụp buộc không texture kịp thời UVW map UVW map U smart năng x V smart y hay năng W smart năng z chụp buộc ác nó không texture chẳng như thưa các việc tiếpในการប្រើនៅ tri planet ហើយនឹង UVW map modifier តើវាមានលក្ខណៈខុសគ្នាយ៉ាងម៉េចមួយបង្ហាញនៅក្នុង viewport មួយបង្ហាញតែក្នុង render ទេបាទនេះជា object មួយដែលយើងឲ្យវាបង្ហាញនៅក្នុង viewport យើង copy មួយទៀតដែលយើងមិនបានប្រើនៅ UVW map ទេហើយក៏យើងដោះ generate map នេះចោលដែរណាអញ្ចឹងវាអត់បង្ហាញទេទោះបីយើងចាក់មកក៏អត់បង្ហាញបើយើង render ក៏មិនឃើញនេះបង្ហាញនេះគឺយើង render ឃើញអញ្ចឹងយើងបន្ថែមពន្លឺដែលយើងគូពន្លឺមកលក្ខណៈជាសាមញ្ញមួយនេះយើងបវល់វាមកឲ្យចំទិសដៅអញ្ចឹងបានយើងអាចមើលឃើញវាហើយបន្ថយនៅកម្រិតភ្លើងឲ្យហើយដោយសារយើងធ្លាប់ដឹងហើយយើងវាយទៅ10អញ្ចឹងយើងធ្វើការ render test វាដើម្បីឲ្យយើង render test មានភាពងាយស្រួលហើយលឿនយើងអាចប្រើទៅក្នុង standard នេះយើងយក V-ray viewport IPR អញ្ចឹងវា render នៅក្នុង viewport នឹងតែម្ដងណាយើងឃើញនេះណា texture បង្ហាញណា texture បង្ហាញលក្ខណៈមិនណាអាស្រ័យទៅលើយើងខ្ចប់វាលក្ខណៈនេះគឺយើងអត់បានខ្ចប់វាទេហើយយើងដោះ generate mapping ទៀតក៏អត់មានតែម្ដងណាយើងអាចរើសយក planet ដោយយើងសំដៅទៅលើអីគេមាន AX ណា AY AZ នេះជា AX ដែលទិសដៅស្របជាមួយនឹង AX ណានេះជា AX របស់យើងមើលឃើញទិសដៅនេះ X តំណាងឲ្យពណ៌ក្រហម Y តំណាងឲ្យពណ៌ green ហើយនឹង Z តំណាងឲ្យពណ៌ blue ណាអូខេនេះបង្ហាញទៅលើទិសដៅ Z អញ្ចឹងតើប្រសិនបើយើងមាន object ដែលយើងអាចយកចូលពីកម្មវិធីផ្សេងៗដូចជាកម្មវិធី SketchUp ក្តី Revit ក្តីហើយ AutoCAD ក្តីកម្មវិធីទាំងអស់ហ្នឹងគឺมันមាននៅ generate map coordinate ទេណាគឺវាមានត្រឹមតែឲ្យយើងខ្ចប់លក្ខណៈជា UVW map ហើយបើសិនបើយើងមិនចង់ប្រើលក្ខណៈទាំងអស់នេះអញ្ចឹងយើងអាចប្រើអ្វីដែលជំនួសបានដែលអាចធ្វើឲ្យ material យើងបង្ហាញនៅក្នុង render មួយទៀតគឺយើងអាចប្រើទៅលើ tri planar ជំនួសវិញដែលវាជារបស់ដែលយើងឃើញនៅក្នុង Cosmo browser អញ្ចឹងយើងចង់ប្រើលក្ខណៈនេះជំនួសវិញដែល V-ray វាផលិតលក្ខណៈនេះមកគឺតំណាងឲ្យយើងប្រើខ្ចប់ទាំងអស់ហ្នឹងណា UV map modify អញ្ចឹងយើងចូលមកនេះយើងប្រើ map ធម្មតានេះយើងប្រើ map មួយទៀតដែលយើង copy វាប្រៀបធៀបវាណាចុច shift មកដើម្បី copy យកមួយទៀតធ្វើការប្រៀបធៀបគ្នាដោយគ្រូធ្វើការចាក់ទៅលើ object នេះវិញតែម្ដងណាបាញ់មកលើនេះតែម្ដងឲ្យវាខុសគ្នាណាអញ្ចឹងយើងមករក texture របស់ V-ray tri planar texture អូខេបន្តមកទៀតយើងអស់មកលក្ខណៈអញ្ចេះយើងអស់ខ្សែវាមកអញ្ចេះតែម្ដងបាទអស់តែម្ដងយើងនឹងឃើញហើយវាខ្ចប់លក្ខណៈទម្រង់វាបែបជា3អាក់ដោយវាមិនរើសយកមួយអាក់ទេណាបើយើងយក planar គឺវាខ្ចប់មួយអាក់ដែលយើងអាចរើសយកអាក់ណាដែលយើងពេញចិត្តមាន x y z ចំពោះយើងយក3អាក់យើងអាចយកជា box ណានេះបង្ហាញជា3អាក់អញ្ចឹងគូធ្វើការរើសយក planar សិនចំពោះលក្ខណៈនៃយើងប្រើ texture V-ray tri planar texture នេះគឺយើងអាចទាញលក្ខណៈនេះដោយទាញយកខ្ចប់នឹង3អាក់អញ្ចឹងយើងខ្ចប់រួចហើយធ្វើតាមលំដាប់ដោយហើយប៉ុន្តែ material នៅតែមិនបង្ហាញណាយើងអាចចុចលក្ខណៈនឹងដែរណា V-ray tri planar របស់នេះវាក៏បានដើម្បីវាចូលពណ៌ធីវាហើយនិចសង្ខំមួយទៀតគឺសាយយើងមកផ្ដោតទៅលើសាយនេះជាសាយនេះសំដៅទៅលើទំហំនៃ texture ទាំងអស់ដោយសារបុកយើងទំហំ500អញ្ចឹងយើងអាចវាយទំហំវានេះ500ដើម្បីឲ្យវាណាមានលក្ខណៈដូចគ្នាតែម្ដងបាទអញ្ចឹងយើងចប់ទំហំ500ណាយើងឃើញដូចគ្នាបាទបើសិនបើយើងណាធ្វើការចាក់របៀបអញ្ចេះគឺយើងចាក់ទៅលើអាក់ទាំងអស់ណានឹកដូចនៅក្នុង Cosmo browser library អញ្ចឹងណាដែលយើងបានប្រើដូចគ្នាអញ្ចឹងណាបើយើងរើសយកជំរើសនេះគឺយើងប្រើ map ហ្នឹងឈ្មោះថា use tri planar mapping រើសយក3អាក់អូខេអញ្ចឹងបន្តមកទៀត
ធ្វើការ copy លក្ខណៈមួយទៀតណាធ្វើការ copy លក្ខណៈមួយទៀតបាទនេះដូចគ្នាធ្វើការលុបចោល copy បាទអញ្ចឹងសូមបញ្ជាក់ថាយើងនៅក្នុង viewport បានយើងអត់បង្ហាញទេ viewport គឺអត់មានបង្ហាញទេខុសពីការខ្ចប់បែបជា UV review map ចំណែកយើងប្រើនៅ V-Ray Planet គឺបង្ហាញតែក្នុង render ទេអញ្ចឹងយើងដោះ render ចោលក្នុង viewport ណាយើងឃើញថាអត់បង្ហាញទេនេះប៉ុន្តែ render ចេញណាចំណុចហ្នឹងនេះជាការត្រៀមទុកលក្ខណៈដែលយើងយកកម្មវិធី file object ពីកម្មវិធីផ្សេងៗដែលយើងបានគូរនឹង CMake ចំពោះការចាក់នៅអវាមួយវិញធ្វើការខុសគ្នាបន្តិចណាហើយក៏ដូចទៅនឹងអ្វីដែលយើងប្រើនៅនេះដែរប្រើនៅ Video Cosmo ដែរដល់យើងអស់លក្ខណៈវាបញ្ជាក់ចេះវិញណាអស់បញ្ជាក់ចេះវិញយើងលុបដៃវាចោលសិនដល់យើងអស់វាចូលទៅតាមអវានេះបញ្ជាក់ថាណាអទាំងអស់តមកបដូរមកទៅលើ diffuse នេះវិញណាអញ្ចឹងយើងធ្វើការ copy វាមួយទៀតធ្វើការ copy មួយទៀតហើយ assign វាចូលមកនេះអូខេបាទអាចចុចសញ្ញានេះ assign ណា assign ទៅលើអ្វីដែលយើង select អូខេបន្តមកទៀតយើងមកមើលដែល tree planet ដែរវាមានតាក់ទងទៅនឹងផ្សេងបើយើងទាញ texture យើងចូលនេះវិញគឺសំដៅទៅលើ3 x y z បើយើងអស់មកលើ y y មកលើ z គឺ z ណាយើងអាចចាប់ជាលក្ខណៈជា planet នេះឲ្យដូចខាងលើអញ្ចឹងយើងធ្វើមកដល់យើងអស់វាមកសំដៅទៅលើ y អញ្ចឹងទាំងអស់បាទអញ្ចឹងដូចលោកគ្រូជំរាបអញ្ចឹងគឺនៅក្នុងនេះគឺយើងអត់ឃើញទេនៅក្នុង viewport តែ render ចេញអញ្ចឹងយើង render មកចេញឯងបាទ render នេះតាក់ទងទៅនឹង y ដោយសារភ្លើងយើងវាប្រឆិតទៅលើ y អញ្ចឹងនេះគឺយើងមើលឃើញយើងបដូរមកទិសនេះមកបាទអូខេយើងបន្តមកទៀតអញ្ចឹងយើងបោះคลิกយើងភ្លេចជំរើសមួយទោះបីយើងអស់មក y ក៏មិនឃើញដែរគឺជំរើសកន្លែងនេះណាយើងទៅបដូរឲ្យវាមកផ្សេងគ្នាណានេះផ្សេងគ្នាដើម្បីឲ្យលក្ខណៈវាស្របទៅតាម x y z បាទអញ្ចឹងយើងធ្វើការផ្លាស់ប្ដូរនៅ option វាមួយទៀតអញ្ចឹងយើងចុចកន្លែងនេះ texture mode នេះយើងបដូរមក different texture on x axis ណាអញ្ចឹងបង្ហាញនៅលើនេះមួយy អញ្ចឹងសិតសូមបញ្ជាក់ថាសិតគឺអត់មានទេសិតសុំទោសសូមបញ្ជាក់ថាxអត់មានទេមានតែ y ហើយនឹងសិត x អត់មានទេចំពោះtexture រទេនេះតំណាងឲ្យទាំង3x y z ណាបាទអញ្ចឹងមកយើងបដូរវាវិញទៀតមកបដូរមកនេះម្ដងយើងលុបនេះចោលសិនអញ្ចឹងវាបង្ហាញតែទៅលើx ទេវាប្រយោលគេហៅ projection ទៅលើ x ទេនេះជាអត្ថន័យនៃការប្រើប្រាស់នៃV-Ray Planet ដែលយើងឃើញនៅក្នុង Material Cosmo អញ្ចឹងលក្ខណៈនៃការចាក់ map ផ្សេងទៀតដូចជាការចាក់នៅ BAM ការចាក់នៅ reflect ណាការចាក់នៅ displacement គឺធ្វើដូចគ្នាណាធ្វើដូចគ្នាដែលយើងអស់រូបមួយទៀតមកអញ្ចឹងទម្រង់ដែលគេប្រើនៅក្នុង V-Ray Cosmo គឺគេប្រើទម្រង់បែបនេះណាទម្រង់នេះគឺអត់ប្រើទេនេះគ្រាន់តែគ្រូយល់កៅថែមទៀតដើម្បីយើងយល់ដែលមានតំណងជាមួយនឹង UV map ណាបាទអញ្ចឹងយើងអស់នេះទៀតមកគឺយើងខ្ចប់បានទាំងអស់អូខេយើងអស់ចូល BAM ឧទាហរណ៍ណាយើងមាន map មួយទៀតឈ្មោះ BAM បាទអញ្ចឹងយើងរើសយកទីតាំងវាណានេះ BAM បាទអញ្ចឹងសូមបញ្ជាក់ថានៅក្នុងការខ្ចប់នៃ material បែបជា PBR គឺមិនមែនមានតែ2ហ្នឹងទេគឺមានលក្ខណៈច្រើនហើយដើម្បីយើងអាចយល់នៅមេរៀនតាក់ទងទៅនឹង PBR ណាយើងអាចទៅមើលមេរៀនផ្សេងទៀតដែលលោកគ្រូបានធ្វើតាក់ទងទៅនឹងមេរៀននេះណាដើម្បីជាជំនួយយើងអាចមើលទៅលើមេរៀនផ្សេងទៀតដែលបានរៀបចំទុកជាមុនណា
ok và chứngអ្នកអាច check នៅ website ណា website ដែលលោកគ្រូបានរៀបចំទុករួចហើយណាអ្នកអាច check ទៅលើ website ទាំងអស់ហ្នឹងណាដែលនេះជា channel ហើយអ្នកអាចមើលទៅរកមើល channel ហ្នឹងទៅដើម្បីស្វែងរកមេរៀនទាក់ទងនឹងការប្រើប្រាស់នៃ PBR material ណាជាការខ្ចប់បាទអញ្ចឹងដើម្បីកុំឲ្យមេរៀននឹងមានរយៈពេលយូរអញ្ចឹងលោកគ្រូសូមបញ្ចប់មេរៀនត្រឹមហ្នឹងអញ្ចឹងសូមអរគុណអ្នក